Deutsche Lang Pong! នេះគឺជានារីដែលស្អាតហើយក៏ជាមនុស្សដែលខ្ញុំកំពុងតាមមកដូចគ្នាចេះអឺលោកតកែរបស់ខ្ញុំគាត់គឺជាបុគ្គលដែលមានកិត្តិយសមានទាំងលុយមានទាំង business ដែលធំហើយមានក្រុមហ៊ុនច្រើនអឺបើមិនយល់ទាស់ទេគាត់ចង់ឃើញមុខនាងតែមួយនាទីទេគាត់ជូន10,000ដុល្លារអឺហើយមើលតែមុខតែបាទមើលតមុខមែនហើយអត់មានមើលអីផ្សេងណាហើយត្រូវហើយមើលតមុខតាអញ្ចឹងខ្ញុំថែមឲ្យ1ម៉ោងទៀតមានអីមែនតាឥឡូវពេលណាខ្ញុំជួបគាត់បានចាំផ្លែនណែនាងនេះគាត់មកដល់ហើយលើតកែវាសួរអឺចង់ប្រាប់តាគាត់មើលអត់ឃើញទេងឹតទៅសងខាងហើយបើផ្លែល្ងឹតមកមកខ្ញុំមិនឃើញទេអញ្ចឹងបានហ៊ានឲ្យដល់10,000ដុល្លារហ្នឹងអូយមានអាកាយគប់តអត់ទៅចាយគេម៉ែអូយអើអើជួយកូនបងដូចជានៅផងគូប៉ែនមកជិះប្រៃខ្ញុំអាការៈរបស់ប្រៃអ្នកស្រីគឺស៊ីសងលើការសម្រេចចិត្តរបស់អ្នកស្រីបើសិនជាអ្នកស្រីជ្រើសរើសយកសេវាព្យាបាលខាងមន្ទីរពេទ្យរបស់ខ្ញុំគឺមាន2ជម្រើសជម្រើសទី1គឺសេវាសន្សំសំចៃគឺអ្នកស្រីត្រូវចំណាយលុយអស់100ដុល្លារចំណាយសេវាមួយទៀតគឺសេវាបងពេញថ្លៃគឺអ្នកស្រីត្រូវចំណាយលុយអស់5,000ដុល្លារ5,000មិនខុសគ្នាច្រើនម៉េចកូប៉ែតតើយកមួយណាល្អទៅកូប៉ែតសេវាបង5,000ដុល្លារនោះគឺត្រូវព្យាបាលជំងឺជើងដែលដំបៅរ៉ាំរ៉ៃរបស់គាត់ឲ្យជាសះស្បើយសេវាបង100ដុល្លារគឺត្រូវកាត់ជើងរបស់គាត់ចោលមកកបិតដាច់ប៉ិតអស់តែ100ដុល្លារទេតើអ្នកស្រីជ្រើសរើសយកសេវាមួយណាដែរគឺថាតម្លៃខុសគ្នាច្រើនដែរចឹងនឹងចង់មួយណាទេគូប៉ែតហេបងឯងនៅគិតថាអី5,000ឲ្យគេទៅជាបាល់ជើង5,000ណាបងពី5,000ប្រាប់ទៅជាបាល់ទៅស្ងួនស្ងីគូប៉ែតគំស្ដាប់គាត់អឺគួរអីលុយកាន់លុយខ្ញុំហ៎អឺខាងនេះម្ចាស់លុយខាងនេះម្ចាស់ជើងចឹងម្ចាស់លុយហើយម្ចាស់ជើងនិយាយឲ្យត្រូវគ្នាសិនណាណាខ្ញុំអត់ដឹងទេសុំគិតមើលសិនណាអីអត់ចាំនិយាយជាបាល់ហើយដាក់កាត់ជើងចោលមិនជឿណាដៅដូចនឹងផងដូចនឹងផងត្រូវចាប់អីអបបាទ
អឺដាច់ពោះមមតតូនចុះដេកអឺស្អីទៅយឺតទៅសូនផងចុះដេកទៅអើបងអត់អត់ដូចជាណាអូយដូចជានឹងផងជួយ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 ផងអ្នកគ្រូតើអីឡោះកើតអីមាននឹងអីជួយខ្ញុំផងខ្ញុំខ្លាចខ្ញុំយកសពចម្លៃទេអ្នកគ្រូលោកគេសពឃើញអីខ្ញុំយកសពឃើញបានប្រពន្ធ12នាក់ខ្ញុំសោកឃើញបានប្រពន្ធ12នាក់ហើយលោកភ័យទៀតខ្ញុំទៅសោកឃើញបានប្រពន្ធ12នាក់ហើយមុខដូចប្រពន្ធខ្ញុំទាំងអស់ហើយចុះប្រពន្ធលោកមុខមកចុះប្រពន្ធខ្ញុំនោះប្រពន្ធខ្ញុំអ្នកគ្រូថៃបានញាស់ខ្លួនមែនខ្ញុំខ្លួនខ្លាញ់ប្រពន្ធលោកហ្នឹងណាអ្នកគ្រូឃើញសមាស់ពិតនៅអញ្ចឹងបានខ្ញុំខ្លាចណាដូចជានឹងផងដូចជានឹងផងនៃកំពុងលៀងហើយអូនអើយតារងីទេគ្មានបងនៅក្បែរតាមីមីរងាទេថ្លៃព្រោះម៉ែបងបងជាមួយថ្ងៃនេះអានឯងជាបងស្រាប់ម្ដងអីអូយអត់ទេអត់ជាឈឹងផងហ្នឹងហេមកស្លេកទីឡើងដូចគោល្អតាអញ្ចឹងមានអីបងជួយចិត្តពងនឹងសុខសេរផងនេះហេនេះមិនចាំអានេះថាម៉េចមានអីនឹកឃើញការនោះតូចហ្នឹងហ៎ពេលស្អប់លឺសម្លេងណៃទៅធ្វើបងនឹកគោបងហើយមានអារម្មណ៍ថាដូចបាននៅចិត្តគោអញ្ចឹងនេះមិនចង់ថាខ្ញុំនេះស្លេងដូចគោមែនទេហ៎ដូចនឹងគោដូចនឹងគោម៉ៅចុះមកចុះមកចុះមកមានរឿងអីនឹងលោកប៉ូលីសខ្ញុំប្តឹងបិទបាត់ចាំលោបខ្ញុំលោកប៉ូលីសតាមពិតណាកាត់ណែស្ងៀមគួយឲ្យស្រួលទុកឲ្យប៉ូលីសគេធ្វើការណែនាងវារំលោភនាងម៉ោងប្រហែលលោកប៉ូលីសស្ដាប់ខ្ញុំសិនម៉ាមែអាណែស្ងៀមក៏ចេះលូកមាត់ណែនាងតើសកម្មភាពវារំលោភនាងមានអីខ្លះលោកប៉ូលីសវាហ្នឹងណារំលោភខ្ញុំម៉ោង4ទៀបភ្លឺហើយវាមិនលោកខ្ញុំមកគ្រប់កន្លែងទាំងអស់ចម្លើយឆ្លើយមកបែបនេះហើយមានអីដោះសារទៀតហើយចាំវារំលោភនេះនៅម្ដុំណាគឺនៅម្ដុំលូកាសុយអូអញ្ចឹងបានន័យថាផ្ទះនាងនៅលូកាសុយមែនទេចាចុះពេលដែលវារំលោភនាងប្តីនាងមាននៅផ្ទះអត់ប្តីខ្ញុំនៅសាហាវណាស់ឯនេះ
អើយចាឥឡូវប្តីនាងមានមកជាមួយអត់មកតែលោកកលីដល់ណាតើគាត់នៅណាខ្ញុំមានរឿងខ្លះចង់សួរគាត់នេះប្តីខ្ញុំនេះបាទឲ្យយូអញប្រាប់ប្រាប់មិនបើលោកលីមិនឲ្យខ្ញុំនិយាយផងណាប្រពន្ធខ្ញុំទៅសាយភាសាតាអ្ហេអត់ដឹងអីហ្នឹងខ្ញុំមកចាប់នាងទៅពេលសាយភាសាអាយនោះប៉ុបលីដែរចុះគេតាមចាប់មកដល់ហ្នឹងអូយអាម៉ៃក្បឿងហើយហាអើលោកលីអីមិនអោយខ្ញុំនិយាយផងខ្ញុំនិយាយបែបនេះអើតែលោកបលីជួយខ្ញុំមកលោកបលីលោកបលីជួយខ្ញុំមកលោកបលីលោកបលីជួយខ្ញុំមកចាប់ដៃដែរខ្ញុំមកចាប់ដែរដូចជាផងណែហ่าអង្គស្គាល់ស្អីមួយស្អាតណាស់អូនមុខជូតកំ plang plang សស្គុះអឺអឺណាណាណាជុំមែនទេលយមែនហើយមិនបានស្គាល់ហើយណាគេសែនរੂអស់ហ្នឹងអញស្គាល់តាមងអញមកក៏ផ្សាយមើលនោះជុំហើយបងអញមាននោះនឹងទៀតគាត់កំពុងតាមញ៉ែម្នាក់នោះហើយយល់ទេអាហើយក៏លុបថតបានគេគាត់ផ្ដាំមកសួរឲ្យថាឲ្យមិនចុះលៀងគាត់ហើយហើយច្បាស់និយាយមិនច្បាស់ទេផ្សាយមកនឹងប៉ុណ្ណឹងហើយមិនច្បាស់ទេនិយាយលីមែនមែនណាមែនណែបាត់ថាឯងថាអត់ចុះលៀងទេគាត់អានសេរីយល់ទេហើយច្បាស់ច្បាស់ហើយច្បាស់អើអើអើឈួតអីមិនដែរមិនបែរប្រភ្លឺចឹងប្រពន្ធអញហ្នឹងប្រភ្លឺប្រពន្ធអីប្រពន្ធណាបងអញនឹងញ៉ែមិនអញណានេះឥឡូវអញវាយអីផ្ដាំទៅបងអីថាជាប់លេរៀងមួយអញហ៎ដូចជានឹងផងដូចជានឹងផងសម្រាប់ទៀតចេញកុយមានកាយដែរសាច់ចុយមិញនឹងមានករណីសំខាន់ពីរចរិតដល់ស្រ័យទៀតចាំនិយាយមកករណីទី1គឺករណីស្ទះចរាចរណ៍នៅកន្លែងដែលកំពុងយើងចុះទៅពត់ក្នុងកំព្រឹងរត់ចូលព្រៃទៀតតែខ្ញុំដល់ស្រ័យយល់រាល់ហើយទៀតល្អហើយចុះករណីទី2ករណីទី2គឺជាករណីធំខ្ញុំដល់ស្រ័យអត់ចេញទៀតហើយចាំនិយាយមកធំប៉ុណ្ណាក៏យើងដល់ស្រ័យបានដែរខ្ញុំពិតជាដោះស្រាយចេញស្បែកតែមេឯងក៏ដោះស្រាយចេញឯងឆាំនិយាយមកទោះបីកណៃធំប៉ុណ្ណាក៏យើងដោះស្រាយបានដែរចុះមេឯងមិនមើលនេះនេះយើងចាប់បានឯងគឺតោះដៃបាញ់ចោលមេមេដោះស្រាយចេញទេឯងក៏ដោះស្រាយចេញដែរដូចនឹងផងដូចជានឹងផង